ជីវិតប្តីប្រពន្ធពាក្យថាប្តីប្រពន្ធគឺរូបពីរជីវិតមួយម្នាក់មានទុក្ខម្នាក់ទៀតត្រូវជួយចែករំលែកគ្នាមិនមែនធុញគ្នានោះទេម្នាក់ជួបការលំបាកម្នាក់ទៀតត្រូវជួយគាំទ្រគ្នាលើកទឹកចិត្តគ្នាមិនមែនជន់គ្នាថែមនោះទេពាក្យថារួមសុខរួមទុក្ខជាមួយគ្នាមិនមែនរួមតែសុខនោះទេបារម្ភពីគ្នាមើលថែរក្សាគ្នាមិនមែនក្បត់គ្នាទេគោរពឲ្យតម្លៃគ្នាមិនមែនមើលងាយគ្នាដោយប្រការណាមួយទេស្មោះត្រង់ជាមួយគ្នាមិនមែនលាក់បាំងគ្នាទេផ្ដល់ភាពសំខាន់សំខាន់ឲ្យគ្នាមិនមែនទុកចោលអត់ខ្វល់នោះទេស្រឡាញ់គ្នាមិនមែនចាញ់គ្នានោះទេស្វាមីល្អក៏បីបំពេញតួនាទីរបស់ខ្លួន5យ៉ាងទី1លើកតម្កើងឲ្យកិត្តិយសភរិយាឲ្យសមឋានៈជាភរិយាពិតប្រាកដនិងពេញលក្ខណៈតាមផ្លូវច្បាប់ពេញលក្ខណៈតាមប្រពៃណីហ៊ានប្រាប់គេថានេះជាភរិយារបស់ខ្ញុំទី2មិនមើលងាយភរិយាមិនជេរប្រមាថមិនមើលងាយដូចជាស្រីកំដរអារម្មណ៍មិនប្រើអំពើហិង្សាលើភរិយាពោលពាក្យសម្ដីពីរោះលើកទឹកចិត្តសរសើរចំពោះភរិយាទី3មិនប្រព្រឹត្តក្បត់ភរិយាមិនយកប្រពន្ធចុងមិនមានស្រីញីខាងក្រៅមិនលួចទ្រព្យសម្បត្តិចិញ្ចឹមប្រពន្ធចុងឬស្រីញីខាងក្រៅទី4ប្រគល់នៅភាពជាធំឲ្យដល់ភរិយាក្នុងការងារចាត់ចែងកិច្ចការក្នុងផ្ទះចាត់ចែងការងារក្នុងផ្ទះរៀបចំផ្ទះចំបែងទុកដាក់លុយកាក់ទ្រព្យសម្បត្តិចូលរួមទទួលខុសត្រូវឬសម្រេចលើទ្រព្យសម្បត្តិរួមទី5ឲ្យគ្រឿងអលង្ការជាតំណាងសេចក្តីថ្លៃថ្នូរនិងចិត្តភក្តីចំពោះភរិយាសម្លៀកបំពាក់ធម្មតានិងសម្រាប់ចូលរួមពិធីផ្សេងផ្សេងគ្រឿងក្រអូបគ្រឿងថែរក្សាសម្ផស្សអលង្ការចិញ្ចៀនខ្សែកខ្សែដៃកងដៃក្រវិលជាដើមនេះគឺជាតួនាទីទាំង5របស់ស្វាមីចំណែកភរិយាល្អក៏មានតួនាទី5យ៉ាងដូចគ្នាទី1ចាត់ចែងកិច្ចការងារក្នុងផ្ទះឲ្យបានល្អរៀបចំផ្ទះសម្បែងឲ្យបានស្អាតបាតត្រឹមត្រូវល្អឥតខ្ចោះធ្វើអាហារសម្រាប់ស្វាមីនិងក្រុមគ្រួសារទី2សង្គ្រោះញាតិទាំងពីរខាងឲ្យបានល្អញាតិខាងស្វាមីនិងញាតិខាងខ្លួនទី3មិនប្រព្រឹត្តក្បត់ចិត្តស្វាមីស្រឡាញ់ស្វាមីស្មោះត្រង់ត្រឹមត្រូវជានិច្ចមិនលាក់បាំងមិនលួចទ្រព្យស្វាមីមិនលួចមានសហាយស្មន់ឬមានប្រុសដទៃទី4ថែទាំទុកដាក់ទ្រព្យសម្បត្តិឲ្យបានល្អថែរក្សាទុកដាក់ទៅតាមប្រភេទនៃទ្រព្យសម្បត្តិចាយវាយឲ្យមានប្រយោជន៍ត្រូវចេះវិធីចាយវាយទ្រព្យមិនត្រូវលេងល្បែងស៊ីសងគ្រប់ប្រភេទល្បែងជាប្រធាននៃសេចក្តីវិនាសទី5ឆ្លាតវៃរហ័សរហួនមិនខ្ជិលច្រអូសត្រូវមានគំនិតច្នៃប្រឌិត មិនខ្ជិលច្រអូសក្នុងកិច្ចការងារទាំងឡាយ។